ខ្វះតែមួយបងមើលគេរួចអត់ខ្វះតែមួយបងបើបាន 30 ហ្នឹងបើបាន 30 ហ្នឹងយើងអាចជួយបានច្រើនគឺយើងមានសិទ្ធិដាក់ញាក់ដាក់ឯច្រើនហើយរដ្ឋាភិបាលហើយរដ្ឋមន្ត្រីហើយចុះបាយខែហើយអ្នកណាក៏ដោយដែលធ្វើបានវាហើយមកសួរប៉ុន្តែវាបានតែ 20 ហ្នឹងបងបងខ្វះតែមួយបាន 30 ហើយមានតែ 4 តែលើនេះយើងខ្វះតែមួយនៅប៉ុណ្ណោះបងបងខ្វះតែមួយបាន 30 ហើយមានតែ 4 តែលើគេ 50 ក្រាមបងគេរួច